សូមគោរពជំរាបសួរអ៊ំពូមីងបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញអ៊ំពូមីងបងប្អូនទាំងអស់គ្នាមកទស្សនានៅគំនូរពុទ្ធប្រវត្តិមួយផ្ទាំងត្រង់សាច់រឿងប្រោះបញ្ចវគិហើយក្នុងវីដេអូនេះខ្ញុំអត់បានបង្ហាញពីការគូររូបដូចជាវីដេអូមុនទេបាទខ្ញុំគ្រាន់តែចង់បង្ហាញពីគំនូរមួយផ្ទាំងដែលបានគូររួចជាស្រេចនៅក្នុងចិត្តដីមួយកន្លែងបាទក៏ដូចជាចង់ផ្សព្វផ្សាយការងារផ្នែកគំនូរទៅដល់អ៊ំពូមីងបងប្អូនទាំងអស់គ្នាពីព្រោះថាខ្ញុំបានមានទទួលគូរគំនូរគ្រប់ប្រភេទគំនូរពុទ្ធប្រវត្តិបុរាណសម័យនៅតាមវត្តអារាមដូចជាព្រះវិហារសាលាឆាន់កុដិចិត្តដីព្រមទាំងទទួលគូព្រះបទគ្រប់ຂະຫນាតគ្រប់ទំហំផងដែរបាទលើកនេះទៅទៀតខ្ញុំមានទទួលសូនគំនូរផុសគ្រប់យ៉ាងដែលធ្វើពីស៊ីម៉ង់ឬជ័រសូនរូបដំពោផុសក្រោយបលាំងព្រះរៀបថ្មភ្នំទឹកជួសសពនិមិត្តអាងចិញ្ចឹមត្រីព្រមទាំងដេកពណ៌ម៉ូដផ្សេងប្លែកទៅតាមឬក៏នៅលើជញ្ជាំងហាងផ្ទះសំណាក់សន្តាគារជាដើមបាទបើសិនជាអ៊ំពូមីងបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍អាចទំនាក់ទំនងមកកាន់ខ្ញុំបានតាមរយៈលេខទូរស័ព្ទដែលបានដាក់នៅលើវីដេអូនេះផ្ទាល់តែម្ដងបាទសូមអរគុណ